Yeah. Bạn Nhưng bên cry vẫn tay thì anh cầm tờ cho nhóm ba này hay mày bàn trắng nhưng khai cái lọ khai cái tục nhóm sao hay score cây du nữ. Chăm ôn tên xuân công phong nơi cơ bài kê lộp kinh khlang tế tha mong ni trôm yang na nơi cơ bài kê yêu hai lại mà địch có miên chất mê ta mà đâm vòng khlai nhà rôm snai đai bóng miên ធម្មតាតែគ្រប់កាយវិការបានផ្ដៅស្នេហ៍ហើយស្គាល់គេគំរឹកណាហើយដូចជីវ៉ាជ្រឹងគេលឿនម្លេះឬមួយគេចេះបនទុំសន្ដំចិត្តអូនពួកយើងនៅក្បែរគ្នាយូរហើយបងបានត្រឹមកំដោពេលដែលគ្មានគេនៅក្បែរអូនទុំបងត្រឹមជាមិនក៏ចិត្តនៅតែប្រាថ្នាស្គួនទាំងបានដឹងខ្លួនថាបងត្រឹមជាមនុស្សក្រៅជំរើទុំដឹងថាពូយើងត្រឹមជាមនុស្សដែលរួមអានគ្នាធម្មតាតែគ្រប់កាយវិការបានផ្ដាំស្នេហ៍ហើយស្គាល់គេគំរិតណាហើយរួយជីវ៉ាច្រៀងគេលឿនម្លេះឬមួយគេចេះបន់ទុនសន្ដំចិត្តអូគួកិនបែបណាបើខ្លួនឯងមិនស្ដាប់បាញ់ជាខ្លួនចង់ច្រើនអ្នកថ្មីតែខ្លាចអូនវល់ត្រឡប់ខួរបើក៏ស្ទើរឈួនហើយព្រោះមិនដឹងជ្រើសផ្លូវណាផ្លូវណាដែលខ្ញុំដើរទៅជ្រើសផ្លូវណាផ្លូវណាដែល
khiom na te mun chu cha lau na dal khiom da te mun chu cha